ថ្ងៃនេះគឺជាថ្ងៃដែលបងធម្មជាតិគាត់មកពីខេត្តបាត់ដំបងស្រុករតនមណ្ឌលឃុំស្ដៅគាត់មកលេងខ្ញុំនៅសៀមរាបស្រុកពួកទៀតហើយចឹងហើយខ្ញុំគ្មានអ្វីទទួលបងទេដោយសារតែខ្ញុំនឹងអត់មានចិញ្ចឹមមាន់ទេហើយក៏អត់មានចិញ្ចឹមពស់ដែរប៉ុន្តែពស់ដែលខ្ញុំបានមកហ្នឹងគឺខ្ញុំបានមកពីការដាក់មងឬក៏ដាក់ជីចឹងហើយទទួលបងមកចាស់ដៃគ្នាតែ3 4នាក់ទេប៉ុន្តែពស់2នេះចូល4គីឡូហើយបងប្អូនហើយអ្វីដែលសំខាន់ថ្ងៃនេះបងធម្មជាតិគាត់គឺជាចុងភៅផ្ទាល់ផងដែរជាមួយនឹងសមត្ថភាពតាម support ពីក្រោយខ្លះៗចឹងទៅហើយបងគាត់មកដល់នេះភ្លៀងហើយខ្ញុំអត់បានទៅធ្វើនរណាទេទៅបោះតង់ក៏មិនកើតទៅរយនៅព្រៃក៏មិនកើតចឹងហើយមានសូមអធិស្ឋានផងបងប្អូននៅធ្វើម្ហូបនេះនៅក្នុងផ្ទះទេដោយសារតែតណាក៏កើតដែរមេឃភ្លៀងស្រិចស្រិចដូចដែលបងប្អូនបានឃើញហើយភ្លៀងចូល3ម៉ោងហើយយើងធ្វើពោះយើងធ្វើអីហើយលីយើងលាងកាប់សម្អាតដើម្បីអាំងអំបិលម្ទេសសកាចាស់ហើយជាមួយសង្សឿយើងស្ងោរទេបាទស្ងោរជ្រក់ប៉ុន្តែអ្វីដែលសំខាន់នេះស្ងោរជ្រក់ហ្នឹងខ្ញុំបកគលឲ្យបងធម្មជាតិដាច់ហើយចង់ភ្លក់ស្នាដៃបងធម្មជាតិចឹងណាប៉ុន្តែមុននឹងឈានទៅដល់ការធ្វើម្ហូបនោះខ្ញុំសូមបងប្អូនជួយ follow page បងប្រុសម្នាក់មួយផងដោយសារតែគាត់ជាក្រុមខ្ញុំទេគាត់ទៅបញ្ចូលថ្មីចឹងណាហើយទីទៀតហ្នឹងគាត់នឹងដើរក្រុមជាមួយខ្ញុំដែរប៉ុន្តែឥឡូវនេះគាត់នៅធ្វើការឡើយទេទីទៀតហ្នឹងគាត់មកបោះតង់មកដើរព្រៃដើរអីរកពស់រកសត្វមួយចឹងមកអញ្ចឹងសង្ឃឹមថាបងប្អូនដែលស្រឡាញ់ចូលចិត្តខ្ញុំកុំភ្លេចជួយតាម follow គាត់ម្នាក់មួយផងបាទគាត់ចិត្តល្អដែរទេហើយគាត់ជាក្មេងម្នាក់ដែលនិយាយស្ដាប់គ្នាដែរទេបាទអរគុណច្រើនបាទសង្ឃឹមថាបងប្អូននឹងជួយ follow គាត់ម្នាក់មួយផងតឥឡូវកុំឲ្យខាតពេលយូរយើងកាប់សាច់សកាចាស់រួចហើយយើងទុកវាសិនដើម្បីយើងទុកបុកអំបិលម្ទេសប្រឡាក់ចឹងហើយយើងកុំឲ្យខាតពេលយើងមកកាប់សាច់សង្សឿទៀតសង្សឿបងប្អូនឃើញក្រហមក្រហមហ្នឹងក៏ពិតក្នុងកាមេរ៉ាដែរបាទជាក់ស្ដែងគឺមូលតិលល្អមែនទេបាទយើងមកកាប់សាច់សង្សឿនេះដើម្បីឲ្យបងធម្មជាតិស្ងោរប៉ុន្តែសកាចាស់នេះទុកឲ្យពុធី TV អ្នករៀបចំអញ្ចឹងណាបើសារខ្ញុំប្រាប់មុនហើយថាសកាចាស់ទុកឲ្យខ្ញុំនេះអាំងអំបិលម្ទេសខ្ញុំចូលចិត្តសកាចាស់អាំងអំបិលម្ទេសមែនទេហើយបើសង្សឿខ្ញុំដូចជាមិនដែរបងប្អូនអត់ដែរធ្លាប់អាំងទេប៉ុន្តែធ្លាប់ស្ងោរអញ្ចឹងហើយទុកឲ្យបងធម្មជាតិស្ងោរបណ្ដោយទៅហើយបើសកាចាស់ទុកឲ្យពុធីសមត្ថភាពជួយ support បងប្អូនអូយក្រោមមេឃភ្លៀងរលឹមស្រិចស្រិចចឹងមានអារម្មណ៍ថាជាក់ជាអីចឹងណាប៉ុន្តែវាអត់សូវលយដោយសារយើងអត់បានទៅនឹងវាស្រែព្រោះខ្ញុំចូលចិត្តទេសភាពវាស្រែក្រោយផ្ទះវា content បែបពិបាកពិបាកវេទនាខ្វះខាតខ្វះខាតអីចឹងណាប៉ុន្តែដោយសារតែថ្ងៃនេះយើងអត់បានចេញទៅណាកើតទេមេឃភ្លៀងចឹងហើយមានតែនៅក្នុងផ្ទះនឹងឯងធ្វើម្ហូបធ្វើមហាដើម្បីហូបជុំបងធម្មជាតិក៏ដូចជាបងប្រុសម្នាក់ទេខ្ញុំអត់ទាន់ស្គាល់ឈ្មោះគាត់ដែរទេបន្ទាប់ពីយើងកាប់សាច់កាប់អីរួចហើយបងធម្មជាតិគាត់ចាប់ផ្ដើមធ្វើម្ហូបហើយដោយតាមការសន្យាចឹងថាស្ងោរមួយឆ្នាំនេះខ្ញុំបកគលឲ្យបងធម្មជាតិហើយបើស្កាចាស់ទុកឲ្យខ្ញុំអ្នកអាំងអញ្ចឹងណាបាទហើយពេលដែលឃើញបងធម្មជាតិប្រើដៃប្រើអីចាប់ដាក់អត់បានយកវេយកអាយុអញ្ចឹងក៏សូមខន្តីអភ័យទោសជាស្រ័យផងដោយសារខ្ញុំធ្វើហូបខ្លួនឯងទេទី1ទី2គឺខ្ញុំអ្នកស្រុកអ្នកស្រែទេយើងធ្វើអីដោយអនាម័យខ្លះអីខ្លះចឹងទៅអធិស្ឋានណាហើយបន្ទាប់ពីយើងទុកលងោះដូចជាចូលកន្លះម៉ោងដែរវាមិនដល់កន្លះម៉ោងថា25នាទីចុះហើយយើងចាប់ផ្ដើមដាក់គ្រឿងវាឲ្យបងធម្មជាតិគាត់ថាអូនឯងកុំភ័យទុកឲ្យបងទៅដាក់អារឿងអំបិលស្ករវាជេងហ្នឹង